បាទជួបគ្នាសាជាថ្មីបាទសម្រាប់បងប្អូនថ្ងៃនេះខ្ញុំមាន Seven Plus ដែលមានទំហំ 32G បាទពណ៌ខ្មៅនេះលក់ជូនតែ$295ទេនឹងសម្រាប់បងប្អូនដែលចង់បាន 128G បាទ 128G $4,330បាទ Seven Plus ពណ៌ខ្មៅមាន Jet Black និងមាន Matte Black បាទខ្មៅគ្រើមបាទចំពោះម៉ូដែលនេះគឺអេក្រង់ស៊ីនសវកស៊ីននិង Touch Originalបាទផ្ដល់ជូនជាមួយនឹងឆ្នាំងសាកកាសនិងស្រោម screen មួយ set ជូនបាទមានការធានាជូនមួយខែសម្រាប់បងប្អូនដែលត្រូវការ Seven Plus $128 $330និងបងប្អូនចង់បានតែ 32G បាទផ្ដល់ជូនតែ $295ទេសម្រាប់ពណ៌ខ្មៅពណ៌ងោបការឈូកនិងពណ៌គេហៅថាពណ៌មួយទៀតពណ៌ Jet Black បាទអញ្ចឹងតម្លៃពិសេសសម្រាប់បងប្អូនត្រូវការSeven Plus 128G និង 32G បាទ 32G នេះគឺភ្ជាប់ជាមួយនឹងឆ្នាំងសាកកាសសូមស្គីនមួយ set បាទនឹងប្រភេទ model នេះគឺនៅស្អាតតែម្ដងបាទលក់ឲ្យត្រឹមតែ$295និង $330 128G កុំភ្លេចជួយគាំទ្របាទផេកម៉ាញេទិក smartphone ផងបាទថ្ងៃនេះខ្ញុំបាទក៏លើកបង្ហាញមកនៅផលិតផលមួយទៀតគឺប្រភេទ iPhone 8 Plusបាទ iPhone 8 Plus នេះគឺ 64G Ambrick LLA SIM តែម្ដងបាទចំពោះ model នេះគឺនៅ grade A ដូចថ្មីលោងក្រឹបតែម្ដងអញ្ចឹងបងប្អូនណាដែល fan បាទរបស់ iPhone 8 Plus បាទអាចជ្រើសបានបាទនៅសំណុំស្អាតទាំងអស់បាទផ្ដល់ជូនត្រឹមតែ$380ទេប្រភេទ iPhone 8 Plus នេះបាទ iPhone 8 Plus នេះល្អខ្លាំងមែនតើគឺនៅ grade A សំណុំស៊ីនបងប្អូនអាចជាវបានបាទមានឆាំងសាកកាសសូមស្គីនមួយ set ផ្ដល់ជូនតែ$380ទេប្រភេទ iPhone 8 Plus បាទអញ្ចឹងបងប្អូនណាត្រូវការ iPhone 8 Plus បាទមានពណ៌ខ្មៅពណ៌សពណ៌ gold បាទនិងពណ៌ red បាទ red នេះក៏ស្អាតដែរលក់ឲ្យត្រឹមតែ380ទេបាទអូ 256G បាទ 256G និងប្រភេទបាទមួយទៀតគឺប្រភេទiPhone 8 បងបាទiPhone 8 នេះខ្ញុំផ្ដល់ជូនបងត្រឹមតែបាទ iPhone 8ផ្ដល់ជូនត្រឹមតែគេហៅថាបាទគេហៅថាតម្លៃត្រឹមតែ500$5និង $510$500និង $510គឺមានឆ្នាំងសាកកាសសូមស្គីនមួយ set បាទអញ្ចឹង500 $5ហ្នឹងយ៉ាងម៉េចបាទគឺមានតែទូរស័ព្ទទេ grade A សម្រាប់បងប្អូនដែលចង់បាន500បាទគេហៅថា $15 គឺ grade A ស្អាតតែម្ដងអញ្ចឹងអាចជ្រើសយក model នេះបាននៅស្អាតសំណុំស៊ីនតែម្ដងអញ្ចឹងតម្លៃ iPhone នេះធូរថ្លៃទេមិនជាថ្លៃទេបាទលក់ឲ្យត្រឹមតែ $505និង $515ចំពោះ iPhone បាទ iPhone X 64G អញ្ចឹងបងប្អូនត្រូវការ X 64G បាទគឺមាននៅលើដៃខ្ញុំនេះស្អាតតែម្ដងនឹង iPhone 8 នេះគឺ 64G បាទ 64G ត្រឹមតែបាទ$270និង256តែ$300ទេតែស្ទើរតិចតិចទេបាទມັນជាក៏ប៉ិតខ្លាំងទេបាទនៅស្ទើរតិចតិចបាទដូចប៉ិតប៉ះគ្នាតិចតិចអញ្ចឹងចំពោះបងប្អូនចង់បាន iPhone 8នេះលក់ធូរទេបាទលក់តែ270 280និង$300 grade A 320 256បាទនឹងចុងក្រោយគេនេះមកអស់គឺប្រភេទ iPhone 6iPhone 6នេះមានតែពណ៌ខ្មៅទេហើយមាន G តែ 16G ទេបាទ iPhone 6នេះខ្ញុំបានតែផ្ដល់ជូនត្រឹមតែ$85ទេបងប្អូនត្រូវការ iPhone 6បាទសំបកស៊ីនសំទោសបាទសំបកថ្មីអេក្រង់ស៊ីននិង scan កញ្ចៅដៃដែរនិងកាមេរ៉ាបាទច្បាស់ល្អអត់មានទេកូដថាច់កូដអីគឺអត់ទេនៅភ្លឹងភ្លឹងតែម្ដងបាទលក់ជូនតែ85ទេ iPhone 6បាទតម្លៃមួយនេះចឹងត្រូវការកុំភ្លេចបាទដាក់លេខទូរស័ព្ទនិងទីតាំងអាម៉ាញ់តិចនឹងផ្ដល់តម្លៃ special ជូនសម្រាប់បងប្អូនដែលត្រូវការជួលទូរស័ព្ទស្រីណាមួយកុំភ្លេចដាក់លេខទូរស័ព្ទបាទនឹងទីតាំងអាម៉ាញ់តិចតំណតំណងជាពិសេសចូលប្រអប់សាសម្រាប់លេខវេលុយ076កេរ983ដង086645 1212អរគុណច្រើនសម្រាប់ការគាំទ្របាទជួបគ្នានៅវគ្គក្រោយ